សូមអញ្ជើញលោកអ្នកនាងចុច
4000 ដូសដែលនឹងបញ្ជូនមកដល់កម្ពុជានៅថ្ងៃទី2ខែមីនាហើយគឺថ្ងៃអង្គារខាងមុខឆាប់ៗនេះហើយលោកសេដ្ឋបណ្ឌិតនេះគឺជាដំណឹងល្អដោយសារតែវាជាវ៉ាក់សាំងដែលទទួលស្គាល់ដោយអង្គការសុខភាពពិភពលោកហើយមកជាង 300,000 ដូសព្រោះគម្រោងរបស់ COVAX នេះគឺនឹងត្រូវបញ្ជូនដល់ទៅជាង 1,000,000 ដូសឯណោះឥឡូវនេះកម្ពុជាបាន 200,000 ដូសហើយប៉ុន្តែនៅក្នុងពេលដែលកំពុងតែមានវ៉ាក់សាំងអាស្រ័យសេនេកាដែល 200,000 ដូសហ្នឹងគឺក្រសួងសុខាភិបាលឯណោះកំពុងតែសម្រុកយុទ្ធនាការចាក់វ៉ាក់សាំងចិនស៊ីណូហ្វាមដែលអង្គការសុខភាពពិភពលោកមិនទាន់បានទទួលស្គាល់ណោះឥឡូវនេះបានពង្រីកទៅដល់25ខេត្តក្រុងទៅហើយហើយ25ខេត្តក្រុងនេះគឺចាប់ផ្ដើមថ្ងៃនេះសេចក្តីថ្លែងការណ៍របស់ជួនតំណែងរបស់ក្រសួងសុខាភិបាលហ្នឹងថាចាប់ផ្ដើមចាក់ដល់អ្នកដែលប្រមូលសម្ាមកម្មកសេដ្ឋកិច្ចក្រៅប្រព័ន្ធដូចជាអ្នករត់ម៉ូតូកង់3អ្នករត់ម៉ូតូឌុបឬក៏អ្នកបើកតាក់ស៊ីអីអញ្ចឹងដែលត្រូវទទួលបានវ៉ាក់សាំងនេះបន្ថែមទៀតបាទបាទអរគុណលោកណារ៉េតមកចំណុចទៀតបើសិនជាវ៉ាក់សាំងអង់គ្លេសវ៉ាក់សាំងអង់គ្លេសពីប្រទេសអង់គ្លេសនេះយើងធ្លាប់បានជជែកគ្នារួចមកហើយអង្គការសង្គមស៊ីវិលក៏បង្ហើបអំពីប្រសិទ្ធភាពនៃវ៉ាក់សាំងប្រទេសនៅប៉ែកខាងអឺរ៉ុបជាប្រទេសប្រជាធិបតេយ្យហើយដែលជាវ៉ាក់សាំងដែលជាមានការទទួលស្គាល់ពីអង្គការសុខភាពពិភពលោកផងក៏ប៉ុន្តែហេតុអីបានជាប្រទេសកម្ពុជាហាក់បីដូចជាប្រញាប់បញ្ញាលប្រើប្រាស់វ៉ាក់សាំងចិនដែលពុំមានការទទួលស្គាល់ពីអង្គការសុខភាពពិភពលោកហើយឥឡូវនេះវ៉ាក់សាំងដែលមានតែការទទួលស្គាល់ពីអង្គការសុខភាពពិភពលោកក៏បានមកដល់នៅពេលនេះចឹងតើចំណុចបញ្ហានេះតើលោកណារ៉េតនឹងគិតយ៉ាងម៉េចតើរដ្ឋាភិបាលនឹងប្រយុទ្ធបើកយុទ្ធនាការចាក់វ៉ាក់សាំងពីចិនដែលអត់មានការទទួលស្គាល់ពីអង្គការសុខភាពពិភពលោកអស់ពីស្តុកសិនចាំបាច់ប្រើវ៉ាក់សាំងដែលមានការទទួលស្គាល់ពីអង្គការសុខភាពពិភពលោកឬក៏យ៉ាងម៉េចដែរលោកណារ៉េតបាទសំណួរលោកសេចក្តីបណ្ឌិតនេះសំខាន់ណាស់ហើយអ្នកស្ដាប់ក៏ចង់ដឹងដែរថាតើរដ្ឋាភិបាលនឹងធ្វើយ៉ាងដូចម្តេចតាមពិតទៅរហូតមកដល់ពេលនេះគ្មានសេចក្តីថ្លែងការណ៍ឬក៏ព័ត៌មានណាដែលបង្ហាញថារដ្ឋាភិបាលកម្ពុជានឹងបន្ធូរដៃនៅក្នុងការចាក់វ៉ាក់សាំងចិនស៊ីណូហ្វាម600,000 ដូសដែលផ្ញើមកបញ្ជូនមកដល់កាលពីថ្ងៃ7ខែកុម្ភៈនោះទេក៏បានន័យថាពួកគាត់កំពុងតែសម្រុកចាក់វ៉ាក់សាំងនេះហើយហើយព្រឹត្តិការណ៍ថ្ងៃ20ខែកុម្ភៈនេះគឺវាធ្វើឲ្យមានគំនិតឬក៏ការយល់ឃើញទស្សនៈផ្សេងគ្នាពីមនុស្សមជ្ឈដ្ឋានទូទៅជាពិសេសអ្នកជំនាញសុខាភិបាលហ្នឹងក៏មើលឃើញអំពីភាពសង្ស័យដែរថាវ៉ាក់សាំងចិនស៊ីណូហ្វាមដែលគ្មានការទទួលស្គាល់ពីអង្គការសុខភាពពិភពលោកនេះយកមកតាំងពីថ្ងៃ7ចាប់ផ្ដើមយុទ្ធនាការចាក់ថ្ងៃ10អញ្ចឹងពីថ្ងៃ10មកដល់ឥឡូវនេះគឺជាង10ថ្ងៃជិត20ថ្ងៃហើយព្រោះ28ទៅហើយគឺបានន័យថាពួកគាត់ចាក់បានជិត20ថ្ងៃប៉ុន្តែវ៉ាក់សាំងនេះចាក់បានប្រហែលជាខ្ទង់2ទៅ3%តែប៉ុណ្ណឹងទេមិនបានច្រើននេះទេវាបើប្រៀបធៀបទៅនឹងការសម្រុកចាក់វ៉ាក់សាំងដូចនៅសហរដ្ឋអាមេរិកអីនៅក្នុងរយៈពេលតែ30ថ្ងៃគេចាក់បាន50លានដូសឯណោះហើយគម្រោងគេហ្នឹងគឺត្រូវចាក់មួយថ្ងៃជាង1លានដូសហើយយើងចាក់បាន1000 2000អីដូសហ្នឹងដូច្នេះនិន្នាការនៅក្នុងការចាក់វ៉ាក់សាំងហ្នឹងដូចជារៀងមិនទទួលថាស្ម័គ្រចិត្តក៏ដោយតែប្រជាពលរដ្ឋដូចរៀងអល់អាចរីរ៉េអញ្ចឹងទៅស្រាប់តែមានព្រឹត្តិការណ៍20កុម្ភៈនេះកើតឡើងហើយអ្នកដែលផ្ទុកជំងឺ COVID-19 នៅក្នុងព្រឹត្តិការណ៍20កុម្ភៈភាគច្រើនសុទ្ធតែជាជនជាតិចិនទៅទៀតហើយចឹងទៅធ្វើឲ្យមានការភ័យខ្លាចហើយប្រជាពលរដ្ឋលោកវិចារបណ្ឌិតម្នាក់នៅឯ Lowell រដ្ឋ Massachusetts សហរដ្ឋអាមេរិកនោះលោកបានលើកឡើងថាលោកសង្ស័យដែរដោយសារតែហេតុអីបានជាកម្ពុជាបញ្ញាប់បញ្ញាល់ចាក់វ៉ាក់សាំងមិនបើយើងទៅមានជំងឺ COVID-19 កាលមុនហ្នឹងតាជាង400អ្នកហ្នឹងបាទហើយគេនៅស្រុកគេសិតតែកើតរាប់លានមួយថ្ងៃស្លាប់រាប់ពាន់អាហ្នឹងបានគេត្រូវការបន្ទាន់រហូតដល់គេគ្មានជំរើសជួនកាលអាចនឹងយកវ៉ាក់សាំងចិនទៅប្រើដែរដូចជានៅប្រទេសប្រ៊ាហ្ស៊ីលដោយសារតែគោលការណ៍របស់គេហ្នឹងគឺត្រូវតែធ្វើយ៉ាងម៉េចសម្ងប់ដូចថាស្អំចិត្តប្រជាពលរដ្ឋទៅព្រោះវាដូចភ័យខ្លាចខ្លាំងពេកអញ្ចឹងត្រូវគុំមានអីមួយដើម្បីស្អំចិត្តប៉ុន្តែនៅប្រទេសកម្ពុជាមិនទាន់ស្ថានភាពដល់ប៉ុណ្ណឹងហើយវ៉ាក់សាំងចិននេះមិនទាន់មានការទទួលស្គាល់បែរទៅជាយកមកឲ្យចាក់ប្រជាពលរដ្ឋលោកសេចក្តីរឿងមួយដែលគួរឲ្យមានភាពពាក់តតងនិងតាក់ទាញដែរនោះគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពេលដែលវ៉ាក់សាំងចិននឹងមិនទាន់មកដល់លោកបានថាលោកនឹងចាក់វ៉ាក់សាំងចិនដល់ពេលវ៉ាក់សាំងចិននឹងមកដល់លោកថាអត់ចាក់ទេដោយសារតែហួសអាយុដោយលោកបានជ្រាបហើយគឺថាវ៉ាក់សាំងចិននឹងគេឲ្យចាក់ពីអាយុ18ដល់អាយុ59ឆ្នាំអញ្ចឹងលោកមិនចាក់វ៉ាក់សាំងចិននឹងសុខចិត្តទុកឲ្យប្រជាពលរដ្ឋខ្លួនលោកដតីទៀតនឹងចាក់ទៅហើយលោករុញកូនលុញអីនឹងផ្សេងៗនឹងតែឲ្យចាក់ដើម្បីលោកថា
ាដើម្បីធ្វើឲ្យទុកចិត្តតែខ្លួនលោកហ្នឹងដែលសន្យាថាចាក់វ៉ាក់សាំងចិនហ្នឹងបែរទៅជាមិនចាក់ហើយនៅក្នុងពេលហ្នឹងក៏មានរឿងដែលគួរឲ្យចម្លែកដែរដោយសារតែរដ្ឋមន្ត្រីក្រសួងការពារជាតិលោកទៀបបាញ់ដែលមានវ័យដល់ទៅ74ឆ្នាំថាបានចាក់វ៉ាក់សាំង Sinovac របស់សំទោស Sinopharm របស់ចិនហ្នឹងតាំងតែពីវ៉ាក់សាំងនៅអត់ទាន់មកដល់ស្រុកខ្មែរមកម៉េះហើយថាមានមន្ត្រីមួយចំនួនបានចាក់មុនទៀតហើយលោកអាយុ74ឆ្នាំលើសអាយុរបស់លោកហ៊ុនសែនទៅទៀតហើយមិនតែប៉ុណ្្នឹងទេលោកទៀបបាញ់បានអះអាងទៀតថាមិនត្រឹមតែលោកអាយុច្រើនចាក់បានទេអ្នកអាយុដល់120ក៏ចាក់បានទៅទៀតដូច្នេះអាការដែលគាត់លើកឡើងបែបនេះហើយនឹងសាររបស់លោកហ៊ុនសែនហ្នឹងគឺវាខ្ទាស់គ្នាដែលធ្វើឲ្យប្រជាប្រដ្ឋទូទៅកាន់តែមានមន្ទិលច្រើនតែយ៉ាងណានៅតែមានការសម្រុកឲ្យជំរុញឲ្យចាក់វ៉ាក់សាំងចិននឹងដដែលទេប៉ុន្តែអ្វីដែលគួរឲ្យប្លែកមួយទៀតលោកសេដ្ឋបណ្ឌិតថ្ងៃនេះនៅពេលដែលវ៉ាក់សាំង AstraZeneca របស់ចក្រភពអង់គ្លេសដែលថានឹងបញ្ជូនមកឲ្យមានការទទួលស្គាល់ត្រឹមត្រូវពីអង្គការសុខភាពពិភពលោកស្រាប់តែលោកហ៊ុនសែនថ្លែងសារជាថ្មីម្ដងទៀតថាលោកនឹងទៅយកទទួលវ៉ាក់សាំង AstraZeneca របស់ចក្រភពអង់គ្លេសហើយលោកនឹងទៅចាក់វ៉ាក់សាំងនេះនៅថ្ងៃទី4ខែមីនាបានន័យថា2ថ្ងៃក្រោយវ៉ាក់សាំងនេះមកដល់លោកនឹងទៅចាក់នៅពេទ្យកាឡាម៉ែតហើយធ្វើសន្និសីទសារព័ត៌មានដែរដូច្នេះវាបង្កើតឲ្យមានភាពមន្ទិលទៀតហើយថាចុះអាការវ៉ាក់សាំងចិននោះហេតុអីក៏លោកមិនព្រមចាក់ដល់តែវ៉ាក់សាំងទទួលស្គាល់ពីអង្គការសុខភាពពិភពលោក AstraZeneca របស់ UK លោកថានឹងទៅចាក់ហើយនឹងធ្វើសន្និសីទព័ត៌មានចុះវ៉ាក់សាំងដែលចាក់ឲ្យប្រជាពលរដ្ឋដែលអត់មានការទទួលស្គាល់ពិភពលោកនោះយ៉ាងម៉េចទៅវិញនេះគឺសុទ្ធតែជាសំណួរដែលមិនទាន់មានការឆ្លើយតបទេយើងព្យាយាមតាក់ទងទៅអ្នកនាំពាក្យក្រសួងសុខាភិបាលដែរប៉ុន្តែមិនទាន់បានចម្លើយទេតែយើងសង្ឃឹមថានឹងមានការឆ្លើយតបយ៉ាងណាលំអិតជុំវិញរឿងនេះលោកសេដ្ឋបណ្ឌិតបាទបាទអរគុណលោកណារ៉េតបញ្ហាមួយទៀតនោះខ្ញុំចង់ដឹងដែរតើមកទួលនឹងពីនេះដោយខ្ញុំបានលើកខាងដើមថារឿងវ៉ាក់សាំងនេះវាមានភាពចម្រូងចម្រាសណាស់រវាងវ៉ាក់សាំងចិនវ៉ាក់សាំងចិនមកដល់ហ្នឹងក៏មានការចម្រុងចម្រាស់រួចទៅហើយរវាងអ្នកដែលចង់ចាក់និងអ្នកមិនចង់ចាក់វ៉ាក់សាំងចិននោះដោយសារតែមិនទាន់មានការទទួលស្គាល់ពីអង្គការសុខភាពពិភពលោកឥឡូវនេះមានវ៉ាក់សាំងថ្មីដែលមានការទទួលស្គាល់ពីអង្គការសុខភាពពិភពលោកហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះគាត់ក៏ព្រមទៅចាក់វ៉ាក់សាំងនេះតែម្ដងដោយមិនលើកហេតុផលដោយការវ៉ាក់សាំងចិនដូចណារ៉េតបានលើកឡើងមុននេះអញ្ចឹងទេបាទបាទសំណួររបស់ខ្ញុំចង់ដឹងថាលោកមានបានជួបប្រជាពលរដ្ឋមន្ត្រីអង្គការសង្គមស៊ីវិលឬមួយក៏អ្នកពាក់ព័ន្ធដទៃទៀតនៅក្នុងប្រទេសកម្ពុជាគាត់សាទរយ៉ាងម៉េចគាត់មានមតិយ៉ាងម៉េចចំពោះវ៉ាក់សាំងចិននិងវ៉ាក់សាំងអង់គ្លេសនេះហើយបើសិនជាពួកគាត់ដឹងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនចាក់វ៉ាក់សាំងចិនទេហើយគាត់ងាកទៅចាក់វ៉ាក់សាំងរបស់អង់គ្លេសដែលមានការទទួលស្គាល់ពីអង្គការ WHO នោះតើពួកគាត់នឹងមានអារម្មណ៍យ៉ាងម៉េចហើយមើលពីដែរឲ្យគាត់ទៅចាក់វ៉ាក់សាំងចិនក៏ថាអីក៏អត់ចង់ចាក់ឯងវ៉ាក់សាំងចិនគាត់ចង់ចាក់វ៉ាក់សាំងអង់គ្លេសដូចលោកនាយករដ្ឋមន្ត្រីដែរអាហ្នឹងមិនវិញលោកប្រធានបាទសំណួរនេះប្រហែលជាពេញចិត្តអ្នករត់ម៉ូតូឌុបនិងម៉ូតូកង់3ដែលកំពុងតែចង់ដឹងដែរព្រោះយើងបានជួបពួកគាត់ដែរព្រោះដោយសារតែវ៉ាក់សាំងចិន Sinopharm នេះគឺខាងក្រសួងសុខាភិបាលសម្រុកចាក់ទៅដល់ដូចខ្ញុំបានជម្រាបខាងដើមអញ្ចឹងអ្នករត់លម៉ក់អ្នកប្រមូលសញ្ញារបស់ក្រុមហ៊ុនសិនទ្រីនិងអ្នករត់ម៉ូតូកង់3និងឡានតាក់ស៊ីអីអញ្ចឹងហើយពេលដែលយើងជួបតំណាងពួកគាត់ហ្នឹងគឺពួកគាត់សម្ដែងក្តីព្រួយបារម្ភដៃព្រួយបារម្ភហ្នឹងគឺតាមពិតទៅមុននេះគឺគាត់អាចបានស្ដាប់សាររបស់លោកហ៊ុនសែនថាលោកនឹងទទួលយកវ៉ាក់សាំង AstraZeneca ទេយើងសម្ភាសពួកគាត់មុននឹងសាររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប៉ុន្តែសាររបស់ប្រជាពលរដ្ឋហ្នឹងហាក់បីដូចជាស៊ីសង្វាក់គ្នាទេពួកគាត់ថាព្រួយខ្លាចអា COVID ហ្នឹងមធ្យមទេងំរឿងខ្លាចចាក់វ៉ាក់សាំងចិនអើដូច្នឹងទៅវាធ្វើឲ្យគាត់បារម្ភរឿងថាបច្ចៈវ៉ាក់សាំងចិនចោះទ្រាំបាននេះឥឡូវយើងមានវ៉ាក់សាំងគាត់ថាចង់ឲ្យមានវ៉ាក់សាំងដែលមានការទទួលស្គាល់ពីអង្គការសុខភាពពិភពលោកយកមកចាក់ឲ្យពួកគាត់ទៅពួកគាត់មានទំនុកចិត្តនឹងខាងតំណាងខាងកម្មកោខាងប្រមូលសម្ញាំអីដែលពួកគាត់លើកអញ្ចឹងហើយយើងទៅចែកជាមួយនឹងម៉ូតូកង់3ម៉ូតូឌុបអីពួកគាត់ក៏លើកឡើងទៅដៀងគ្នានឹងដែរថាបារម្ភចេះតែបារម្ភហើយប៉ុន្តែអាបារម្ភពីសុខភាពនឹងចាក់វ៉ាក់សាំងដែលគ្មានការទទួលស្គាល់នឹងវាធ្វើឲ្យពួកគាត់ថាបើអត់ចាំបន្តិចទៀតក៏វាមិនហួសពេលអីដែរព្រោះវ៉ាក់សាំងទទួលស្គាល់ពីអង្គការសុខភាពពិភពលោកនឹងមានជាបដាបដាហើយនេះសុទ្ធតែជាសារដែលយើងអត់ទាន់បានប្រាប់អំពីដំណឹងដែលលោកហ៊ុនសែនទើបប្រកាសមកមិញថាលោកនឹងទៅយកវ៉ាក់សាំងរបស់អង់គ្លេសដែលទទួលស្គាល់ពីអង្គការសុខភាពពិភពលោកឯងខ្ញុំជឿថាមតិរបស់ប្រជាពលរដ្ឋបើតាមការស្ទាបស្ទង់ហ្នឹងគឺដូចតែគ្នាទេគឺចង់បានអ្វីដែលមានសវត្ថភាពដូចតែលោកហ៊ុនសែនចង់បានដែរព្រោះលោកហ៊ុនសែនមិនចាក់វ៉ាក់សាំងចិនមិនចាក់វ៉ាក់សាំងអៃស្រានីកាប្រជាពលរដ្ឋទូទៅសំបីតែអ្នកក្រគ្នាខ្វះខាតយ៉ាងណាក៏គឺគិតថាជីវិតពួកគាត់ក៏សំខាន់ចង់បានវ៉ាក់សាំងដែលមានការទទួលស្គាល់នឹងដែរអានេះហើយដែលជឿអ្វីដែលយើងបានជជែកនិងសុំយោបល់ពីពួកគាត់ជុំវិញបញ្ហាវ៉ាក់សាំងចិននេះហើយនឹងវ៉ាក់សាំង
AstraZeneca នេះបាទបាទអរគុណឥឡូវយើងនឹងរងចាំមើលចំហររបស់ប្រជាពលរដ្ឋនិងមន្ត្រីរដ្ឋាភិបាលថ្នាក់ក្រោមនិងថ្នាក់លើមួយចំនួនទៀតតើគាត់នឹងបែងចែកវ៉ាក់សាំងចិននិងវ៉ាក់សាំងអង់គ្លេសនឹងទៅខាងណាខ្លះតើការបែងចែកដើម្បីចាក់ជូនដល់ប្រជាពលរដ្ឋនិងមន្ត្រីសង្គមស៊ីវិលឬមួយក៏មន្ត្រីរដ្ឋាភិបាលហ្នឹងនឹងឆ្លោះបញ្ចាំងនៅតម្លាភាពឬក៏មានភាពស្មើគ្នាយ៉ាងម៉េចយើងនឹងតាមដានរឿងនេះតទៅទៀតក៏ប៉ុន្តែរឿងមួយទៀតឬនៅវ៉ាក់សាំងមួយជ្រុងទៀតលោកណារ៉េតគឺពីសហរដ្ឋអាមេរិកតើព័ត៌មាននេះយ៉ាងម៉េចដែរលោកមានបានទទួលព័ត៌មានថ្មីជុំវិញវ៉ាក់សាំងពីអាមេរិកនេះទេបាទអរគុណលោកសេបណ្ឌិតណាស់តាមពិតទៅដំណឹងល្អថ្មីថ្មីបន្ថែមនៅលើពិភពលោកនេះចេះតែមានជាហោហែបើទោះបីជាស្ថានភាពជំងឺ Covid-19 អត់ថមថយក៏ដោយវ៉ាក់សាំងថ្មីមួយប្រភេទទៀតដែលខាងសហរដ្ឋអាមេរិកទើបតែទទួលស្គាល់គឺឈ្មោះថាវ៉ាក់សាំង Johnson & Johnson ហើយគេហៅកាត់ខ្លីស្រួលចាំថា J&J វ៉ាក់សាំង Johnson & Johnson នេះគឺជាវ៉ាក់សាំងរបស់ក្រុមហ៊ុនអាមេរិកដែលទើបតែត្រូវបានខាងរដ្ឋបាលឱសថនិងចំណីអាហាររបស់សហរដ្ឋអាមេរិកឈ្មោះថា FDA ហ្នឹងគឺបានទទួលស្គាល់ពីម្សិលមិញហ្នឹងឯងគឺតាមពិតទៅជជែកប្រជុំតាំងថ្ងៃសុក្រប៉ុន្តែសេចក្តីសម្រេចនោះទើបតែចេញនៅថ្ងៃសៅរ៍នេះទេដែលអនុញ្ញាតឲ្យវ៉ាក់សាំងរបស់ J&J ហ្នឹងគឺ Johnson & Johnson ហ្នឹងយកទៅប្រើប្រាស់ជាផ្លូវការសម្រាប់គ្រាបន្ទាន់បានដោយវ៉ាក់សាំង Pfizer ដោយវ៉ាក់សាំងModerna ដែរហើយនៅក្នុងការដែលចេញភ្លើងឃីវនេះគឺសម្រាប់ Johnson & Johnson មានលក្ខណៈពិសេសជាងវ៉ាក់សាំងដទៃទៀតត្រង់ថាត្រូវការប្រើតែមួយដូសទេហើយមួយដូសនេះគឺមានប្រសិទ្ធភាពចាប់ពីជាង 60% ដល់ទៅ 90% ឯណោះបើតាមការពិសោធន៍របស់វ៉ាក់សាំងនេះទៅលើប្រជាពលរដ្ឋរាប់ម៉ឺននាក់ឯណោះជាង40,000នាក់ហើយវ៉ាក់សាំងនេះនឹងចេញចាប់ផ្ដើមចរាចរចាប់ពីដើមសប្ដាហ៍ក្រោយនេះទៅហើយដំបូងឡើយ3លានដូសហើយនឹងមានការផលិតជាច្រើនទៀតហើយការស្តុកទុកទៀតសោតរបស់វ៉ាក់សាំង Johnson & Johnson នេះគឺមានភាពអំណោយផលនៅក្នុងការដឹកជញ្ជូនទៅប្រទេសក្រីក្រប្រទេសក្តៅប្រទេសកំពុងអភិវឌ្ឍនឹងដែរដោយសារតែស្តុកទុកត្រឹមសីតុណ្ហភាព2ទៅ8ដឺក្រេអង្សាសេទេដូច្នេះតែទូតកកធម្មតានៅតាមផ្ទះប្រជាពលរដ្ឋទូទៅហ្នឹងក៏អាចទុកបានដែរវាមិនដូច Pfizer BioNTech ឬក៏ Moderna ទេដែលត្រូវការតិចខ្លាំងដើម្បីស្តុកទុកវាហើយត្រូវការប្រើ2 dose ឯណោះអញ្ចឹងនេះគឺជាការសាទរហើយនឹងការរកឃើញថ្មីដែលពិភពលោកគិតថានឹងអាចជួយទប់ស្កាត់ជំងឺ COVID-19 បានយ៉ាងមានប្រសិទ្ធភាពនិងលឿនជាងពេលការព្យាករណ៍ទុកបាទបាទអរគុណលោកដារ៉េតសម្រាប់ការមកឡើងមកបកស្រាយនិងផ្ដល់ព័ត៌មានជាច្រើនជុំវិញបញ្ហាជំងឺ Covid-19 និងបញ្ហាវ៉ាក់សាំងដែលប្រជាពលរដ្ឋនឹងទទួលបាននៅពេលខាងមុខនេះថ្មីទៀតនេះបាទអរគុណជំរាបលាតែប៉ុណ្្នេះសិនបាទអរគុណបាទសូមជំរាបលា